បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមផ្តល់ជូនបងប្អូនជាបន្តទៀតស្ដីអំពីសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនដែលលើកជាសំណួរថាតើជាកំហុសរបស់នរណាពិតប្រាកដហើយថាតើនរណាដែលជាអ្នកឈ្នះពិតប្រាកដប្រសិនបើជាយើងយល់ថាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនគឺជាសង្គ្រាមដណ្ដើមភូមិសាស្ត្រនយោបាយសង្គ្រាមដណ្ដើមអនុត្តរភាពសង្គ្រាមដណ្ដើមភាពជាមហាអំណាចរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីនោះយើងត្រូវសិក្សាស្វែងយល់ហេតុផលសំខាន់សំខាន់មួយចំនួនភាពជាសត្រូវរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីមុនពេលដែលភាពជាសត្រូវនេះឈានទៅដល់ភាពតានតឹងរហូតដល់ផ្ទុះសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនទី1នៅក្នុងប្រវត្តិសាស្ត្រសង្គ្រាមលោកលើកទី2រុស្ស៊ីយល់ថាខ្លួនចាញ់ប្រៀបសហរដ្ឋអាមេរិកខ្លាំងដោយសារតែនៅក្នុងសង្គ្រាមលោកលើកទី2រុស្ស៊ីគឺជាអ្នកលះបង់ច្រើនជាងគេហើយក៏ជាអ្នកបដូររំលំកងទ័ពរបស់អាល្លឺម៉ង់ដែលជាកងទ័ពដ៏ខ្លាំងជាងគេនៅក្នុងសង្គ្រាមលោកលើកទី2ក៏ប៉ុន្តែនៅទីបំផុតសហរដ្ឋអាមេរិកគឺជាអ្នកប្រមូលផលហើយក៏ជាអ្នកទទួលបានមុខមាត់ថាជាអ្នកបញ្ចប់សង្គ្រាមលោកលើកទី2នៅត្រង់ចំណុចនេះប្រវត្តិវិទូជាច្រើនបានឯកភាពដោយបានលើកឡើងថាប្រទេសទាំង3សហរដ្ឋអាមេរិករុស្ស៊ីនិងចក្រភពអង់គ្លេសបានរៀបចំសន្និសីទនៅទីក្រុងយ៉ាលតាស្ដីអំពីការបិទបញ្ចប់សង្គ្រាមលោកលើកទី2នៅពេលនោះរុស្ស៊ីព្យាយាមបង្ហាញថាខ្លួននឹងចាញ់មុខវាយបដូររំលំជប៉ុនក៏ប៉ុន្តែសហរដ្ឋអាមេរិកយល់ថាប្រសិនបើរុស្ស៊ីគឺជាអ្នកចូលទៅបដូររំលំជប៉ុនមានន័យថារុស្ស៊ីគឺជាអ្នកគ្រប់គ្រងជប៉ុនដែលការគ្រប់គ្រងជប៉ុននេះនឹងធ្វើឲ្យរុស្ស៊ីអាចគ្រប់គ្រងនៅទ្វីបអាស៊ីពង្រីកអំណាចរបស់ខ្លួននៅក្នុងទ្វីបអាស៊ីបានលើពីនេះក្រុមអ្នកភូមិសាស្ត្រនយោបាយវិទូរបស់សហរដ្ឋអាមេរិកបានលើកឡើងនឹងព្យាករថាអ្នកដែលគ្រប់គ្រងនៅទ្វីបអាស៊ីនឹងគ្រប់គ្រងពិភពលោកនាពេលអនាគតបន្ថែមលើពីនេះសហរដ្ឋអាមេរិកក៏មើលឃើញថាប្រសិនបើរុស្ស៊ីគឺជាអ្នកចូលទៅបដូររំលំជប៉ុនអាមេរិកដែលជាអ្នកដឹកនាំសម្ព័ន្ធមិត្តយ៉ាងច្រើនណាស់បានត្រឹមតែកាត់ទឹកដីជប៉ុនចែកគ្នាគ្រប់គ្រងដោយដែលពួកគេកាត់ទឹកដីអាល្លឺម៉ង់ចែកគ្នាគ្រប់គ្រងតែប៉ុណ្ណោះលើពីនេះសហរដ្ឋអាមេរិកដែលបានផលិតដោយជោគជ័យនៅគ្រាប់បែកប៉ារ៉ាម៉ាណូក៏ប៉ុន្តែរក្សាទុកជាការសម្ងាត់មិនឲ្យប្រទេសណាមួយដឹងឆ្លៀតឱកាសពេលនោះបង្ហាញអំពីអំណាចនៃអាវុធរបស់ខ្លួនហើយគ្រប់គ្រងជប៉ុននិងពង្រីកអំណាចនៅក្នុងអាស៊ីនិងពិភពលោកកត្តានេះបានធ្វើឲ្យរុស្ស៊ីមានការអាក់អន់ស្រពន់ចាប់យ៉ាងខ្លាំងរហូតដល់ពេលដែលសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់នៅពេលនោះរុស្ស៊ីដែលបានបដូរឈ្មោះទៅជាសហភាពសូវៀតបានចូលទៅប្រកួតប្រជែងជាមួយសហរដ្ឋអាមេរិកនៅក្នុងអ្វីដែលគេហៅថាសង្គ្រាមត្រជាក់នៅក្នុងសង្គ្រាមត្រជាក់ប្រទេសទាំងពីរខិតខំពង្រីកភូមិសាស្ត្រនយោបាយកសាងសម្ព័ន្ធមិត្តហើយជាពិសេសខិតខំប្រកួតប្រជែងខាងផ្នែកមនោគមវិជ្ជារបស់ខ្លួនក៏ប៉ុន្តែនៅទីបំផុតនៅក្នុងសង្គ្រាមត្រជាក់សហភាពសូវៀតបានបរាជ័យក្រោយពេលដែលសង្គ្រាមត្រជាក់ត្រូវបានបញ្ចប់រុស្ស៊ីយល់ព្រមរំលាយសម្ព័ន្ធមិត្តយោធាមួយដែលគេហៅថា Warsaw Pact Warsaw Pact គឺជាសម្ព័ន្ធមិត្តយោធាដែលត្រូវបានបង្កើតឡើងដោយសហភាពសូវៀតដើម្បីប្រជែងទៅនឹងសម្ព័ន្ធមិត្តយោធា NATO ដែលត្រូវបានបង្កើតឡើងដោយសហរដ្ឋអាមេរិករុស្ស៊ីយល់ព្រមរំលាយសម្ព័ន្ធមិត្តយោធា Warsaw Pact ដែលរំពឹងថាសហរដ្ឋអាមេរិកក៏នឹងរំលាយសម្ព័ន្ធមិត្តយោធា NATO ក៏ប៉ុន្តែផ្ទុយទៅវិញសហរដ្ឋអាមេរិកមិនត្រឹមតែមិនរំលាយសម្ព័ន្ធមិត្តយោធា NATO
បែរជាខិតខំពង្រីកសមាជិកច្រើនលើសដើមខ្លាំងទៅខ្លាំងទៅកត្តាទាំងអស់នេះបានធ្វើឲ្យរុស្ស៊ីមានការព្រួយបារម្ភយ៉ាងខ្លាំងក៏ប៉ុន្តែក្រោយពេលសង្គ្រាមត្រជាក់ត្រូវបានបញ្ចប់ប្រទេសទាំងពីរនៅតែបន្តប្រកួតប្រជែងលើវិស័យសំខាន់សំខាន់មួយចំនួនក្នុងនោះទី1មនោគមវិជ្ជាអាមេរិកព្យាយាមលើកកម្ពស់ប្រជាធិបតេយ្យប្រឆាំងមេដឹកនាំផ្ដាច់ការដោយចាប់ទុកមេដឹកនាំផ្ដាច់ការថាជាសត្រូវរបស់សហរដ្ឋអាមេរិកហើយនឹងជាសត្រូវរបស់មហាជនបើតាមនៅពេលនេះសហរដ្ឋអាមេរិកត្រូវអន្តរាគមទម្លាក់មេដឹកនាំផ្ដាច់ការដើម្បីការពារប្រជាជនក៏ប៉ុន្តែរុស្ស៊ីគ្រប់គ្រងមេដឹកនាំផ្ដាច់ការហើយចោទប្រកាន់ថាសកម្មភាពរបស់សហរដ្ឋអាមេរិកគឺគ្រាន់តែជាលេសដើម្បីទម្លាក់មេដឹកនាំដែលប្រឆាំងខ្លួនហើយតែងតាំងមេដឹកនាំដែលស្របទៅនឹងខ្លួននៅក្នុងបណ្ដាប្រទេសផ្សេងផ្សេងហើយបន្តមកដាក់មូលដ្ឋានកងទ័ពនៅលើបណ្ដាប្រទេសទាំងអស់នោះដើម្បីឡោមព័ទ្ធប្រឆាំងជាមួយនឹងរុស្ស៊ីទី2ការពង្រីក NATO រុស្ស៊ីចាត់ទុកការពង្រីក NATO ថាជាការគំរាមកំហែងដោយផ្ទាល់ទៅដល់សន្តិសុខហើយនឹងផលប្រយោជន៍របស់រុស្ស៊ីចំណែកសហរដ្ឋអាមេរិកចាត់ទុកការពង្រីកនឹងសកម្មភាពយោធារបស់រុស្ស៊ីដូចជាការវាយប្រហារទៅលើសក់ស៊ីនៅក្នុងឆ្នាំ2008ហើយនឹងការដណ្ដើមយកគ្រីមៀពីអ៊ុយក្រែននៅក្នុងឆ្នាំ2014ថាជាការកសាងឡើងវិញនៅចក្រពត្តិនិយមរុស្ស៊ីទី3ទំនាស់នៅក្នុងតំបន់អាមេរិកគ្រប់គ្រងអ៊ីស្រាអែលរុស្ស៊ីគ្រប់គ្រងសម្ព័ន្ធមិត្តអារ៉ាប់រុស្ស៊ីជួយបាសាអាឡាសាដអាមេរិកព្យាយាមទម្លាក់បាសាអាឡាសាដដែលនេះគឺជាការព្យាយាមប្រជែងឥទ្ធិពលហើយនឹងអំណាចនៅក្នុងតំបន់ហើយនឹងការប្រជែងភូមិសាស្ត្រនយោបាយរវាងមហាអំណាចទាំងពីរនេះទី4ការពង្រីកអំណាចយោធាអាមេរិកចាត់ទុកការពង្រឹងវិស័យយោធារបស់រុស្ស៊ីថាជាការគំរាមកំហែងដល់សន្តិសុខប្រទេសជិតខាងហើយនឹងធ្វើឲ្យប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពពិភពលោកចំណែករុស្ស៊ីចាត់ទុកសកម្មភាពយោធារបស់សហរដ្ឋអាមេរិកថាជានយោបាយអនុត្តរភាពនិយមជានយោបាយឯកតោនិយមទី5សន្តិសុខបច្ចេកវិទ្យាហើយនឹងចារកិច្ចអាមេរិកចោទប្រកាន់ថារុស្ស៊ីបានជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតរបស់ខ្លួននៅក្នុងឆ្នាំ2006ដែលនៅក្នុងនោះចោទថារុស្ស៊ីបានជួយឲ្យដូណាល់ត្រាំឈ្នះនៅក្នុងការបោះឆ្នោតចំណែករុស្ស៊ីបានចោទប្រកាន់ថាសហរដ្ឋអាមេរិកបានលួចយកការសម្ងាត់របស់រុស្ស៊ីស្ដាប់នៅកិច្ចការងារសម្ងាត់របស់រុស្ស៊ីនឹងបណ្ដាប្រទេសផ្សេងផ្សេងទី6នយោបាយធម្មពលរុស្ស៊ីបានខិតខំសពគ្រប់បែបយ៉ាងដើម្បីពង្រីកទីផ្សារធម្មពលរបស់ខ្លួនទៅកាន់អឺរ៉ុបពីព្រោះតែអឺរ៉ុបភាគច្រើនគឺជាសមាជិករបស់ NATO ក៏ប៉ុន្តែសហរដ្ឋអាមេរិកបានខិតខំសពគ្រប់បែបយ៉ាងដូចគ្នាដើម្បីបន្ថយនៅឥទ្ធិពលទីផ្សារធម្មពលរបស់រុស្ស៊ីទៅកាន់អឺរ៉ុបហើយនៅទីបំផុតក៏បានកំទេចចោលនៅឥទ្ធិពលទីផ្សាររបស់រុស្ស៊ីទៅកាន់អឺរ៉ុបដូចជាការបន្ទោសនៅបំពង់បង្ហូរស្មាននៅពេលដែលសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានកើតឡើងហើយនឹងបានព្យាយាមធានាថាអឺរ៉ុបនឹងឈប់ប្រើប្រាស់នៅធម្មពលរបស់រុស្ស៊ីនៅត្រឹមឆ្នាំ2030ក្រៅតែពីភាពតានតឹងការចោទប្រកាន់និងបញ្ហាទាំងអស់នេះនៅមានរឿងរ៉ាវជាច្រើនទៀតដែលធ្វើឲ្យភាពតានតឹងភាពជាសត្រូវរវាងមហាអំណាចទាំងពីរនេះឈានទៅដល់ការធ្វើសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនទី1រុស្ស៊ីតាមរយៈសិភើមួយក្បាលដែលមានចំណងជើងថាមូលដ្ឋានគ្រឹះភូមិសាស្ត្រនយោបាយដែលសរសេរឡើងដោយលោក Alexander Dugin នៅក្នុងឆ្នាំ1997សិភើនេះបានរៀបចំអំពីសេណារីយ៉ូនិងយុទ្ធសាស្ត្រដែលរុស្ស៊ីត្រូវអនុវត្តដើម្បីឈ្នះសហរដ្ឋអាមេរិកហើយនឹងក្លាយទៅជាមហាអំណាចពិភពលោក
សិភើនេះត្រូវបានចែកចាយសិក្សារៀនសូត្រនៅក្នុងចំណោមអ្នកនយោបាយអ៊ីស្រាអែលហើយនឹងជាពិសេសនៅក្នុងចំណោមកងទ័ពរបស់រុស្ស៊ីនៅក្នុងសិភើនោះបានរៀបចំនៅសេណារីយ៉ូនិងយុទ្ធសាស្ត្រមួយចំនួនដូចខាងក្រោមទី1រុស្ស៊ីត្រូវបំបែកអាល្លឺម៉ង់ចាញ់ពី NATO ត្រូវជួយធ្វើឲ្យអាល្លឺម៉ង់ងើបឡើងវិញខ្លាំងឡើងវិញដោយនៅក្នុងសង្គ្រាមលោកលើកទី2និងមុនសង្គ្រាមលោកលើកទី2ដោយអាល្លឺម៉ង់ត្រូវមានឥទ្ធិពលទៅលើអឺរ៉ុបខាងកើតហើយនិងអឺរ៉ុបកណ្ដាលតាមរយៈការបង្កើតទៅជាសម្ព័ន្ធមិត្តហ្វាស៊ីរុស្ស៊ីអាល្លឺម៉ង់សេណារីយ៉ូទី2គឺបារាំងហើយនិងអាល្លឺម៉ង់ត្រូវតែចងជាសម្ព័ន្ធមិត្តជាមួយគ្នាដោយរុស្ស៊ីមើលឃើញថាបារាំងហើយនិងអាល្លឺម៉ង់ភាគច្រើនគឺប្រឆាំងទៅនឹងនយោបាយជំទាស់ទៅនឹងនយោបាយអនុត្រភាពនិយមរបស់សហរដ្ឋអាមេរិកហេតុនេះប្រសិនបើអាល្លឺម៉ង់ងើបឡើងខ្លាំងបារាំងងើបឡើងខ្លាំងហើយចង់ជាសម្ព័ន្ធមិត្តរវាងពួកគេទាំងពីរនោះឥទ្ធិពលអំណាចរបស់សហរដ្ឋអាមេរិកក៏នឹងធ្លាក់ចុះហើយអំណាចរវាងបារាំងហើយនិងអាល្លឺម៉ង់ក៏ខ្លាំងនៅក្នុងអឺរ៉ុបទាំងមូលប៉ុន្តែផ្ទុយទៅវិញអឺរ៉ុបនឹងមានការបែកបាក់ទី3ចក្រភពអង់គ្លេសរុស្ស៊ីមើលឃើញថាចក្រភពអង់គ្លេសភាគច្រើនគឺស្របទៅតាមការដឹកនាំរបស់សហរដ្ឋអាមេរិកហើយនឹងទៅតាមសហរដ្ឋអាមេរិកគ្រប់ទីកន្លែងហេតុនេះរុស្ស៊ីត្រូវបង្កភាពតានតឹងភាពចលាចលបំបែកបំបាក់ផ្ទៃក្នុងហើយធ្វើឲ្យចក្រភពអង់គ្លេសត្រូវកាត់បាច់ខ្លួនចេញពីសហភាពអឺរ៉ុបទី4បណ្ដាប្រទេសដែលនៅព្រំដែនជាប់ជាមួយនឹងរុស្ស៊ីដូចជាហ្វាំងឡង់ឡាវីលីស៊ូអានីបេឡារុសសូស៊ីបូរ៉ាវីរួមទាំងអ៊ុយក្រែនត្រូវរួមបញ្ចូលជាមួយនឹងរុស្ស៊ីឡើងវិញចំណែកអ៊ីស្តូនីត្រូវរួមបញ្ចូលជាមួយនឹងអាល្លឺម៉ង់ទី5ប្រទេសនៅបាកានដូចជារូម៉ានីស៊ីបៀមេសេដូនីក្រិកត្រូវស្ថិតក្រោមឥទ្ធិពលហើយនឹងអំណាចរបស់រុស្ស៊ីហើយច្រានចោលឬក៏ជំទាស់ទៅនឹងការដឹកនាំរបស់សហរដ្ឋអាមេរិកទី6ប៉ូឡូញត្រូវធ្វើជាប្រទេសមួយដែលមានអំណាចក៏ប៉ុន្តែត្រូវស្ថិតនៅចន្លោះរវាងរុស្ស៊ីនិងអាល្លឺម៉ង់ដើម្បីកុំឲ្យរុស្ស៊ីនិងអាល្លឺម៉ង់មានភាពតានតឹងប្រជែងគ្នាឬក៏ត្រូវធ្វើប៉ូឡូញជាតំបន់ឬក៏ជាប្រទេសទ្រនាប់រវាងរុស្ស៊ីនិងអាល្លឺម៉ង់បន្ថែមលើពីនេះនៅក្នុងសៀវភៅនោះក៏បានដាក់ចែងនៅសេណារីយ៉ូមួយចំនួនដែលរុស្ស៊ីត្រូវអនុវត្តដើម្បីប្រឆាំងទៅនឹងសហរដ្ឋអាមេរិកដូចជាត្រូវប្រើចារកិច្ចក្រមជ្រុលនិយមសាសនាការរើសអើងជាតិសាសន៍ការរើសអើងពួរសម្បល់នៅក្នុងសហរដ្ឋអាមេរិកដើម្បីបង្កចលាចលហើយនឹងអស្ថិរភាពអសន្តិសុខដែលធ្វើឲ្យប្រព័ន្ធនយោបាយរបស់សហរដ្ឋអាមេរិកលែងមានតម្លៃលើពីនេះនៅក្នុងសៀវភៅក៏បានដាក់ចែងនៅសេណារីយ៉ូនិងយុទ្ធសាស្ត្រមួយចំនួនដែលរុស្ស៊ីត្រូវអនុវត្តដើម្បីប្រឆាំងជាមួយនឹងសហរដ្ឋអាមេរិកដែលនៅក្នុងនោះត្រូវប្រើចារកិច្ចក្រមជ្រុលនិយមសាសនាការរើសអើងជាតិសាសន៍ការរើសអើងពួរសម្បល់ដើម្បីបង្កចលាចលអស្ថិរភាពនិងអសន្តិសុខដើម្បីធ្វើឲ្យប្រព័ន្ធនយោបាយរបស់សហរដ្ឋអាមេរិកលែងមានតម្លៃបន្ថែមលើពីនេះរុស្ស៊ីក៏ត្រូវព្យាយាមពង្រីកឡើងវិញហើយនឹងពង្រឹងឡើងវិញនៅអំណាចហើយនឹងឥទ្ធិពលរបស់ខ្លួននៅអាមេរិកកណ្ដាលហើយនឹងអាមេរិកខាងត្បូងដែលជាការឡោមព័ទ្ធទៅលើសហរដ្ឋអាមេរិកដោយអ្វីដែលសហរដ្ឋអាមេរិកបានឡោមព័ទ្ធទៅលើប្រទេសរុស្ស៊ីដែលនៅក្នុងនោះគឺត្រូវរក្សាទំនាក់ទំនងពង្រឹងទំនាក់ទំនងជាមួយគុយបាវេនេស៊ុយឡាហើយនឹងនីការ៉ាគេក៏មើលឃើញផងដែរថាមុនពេលសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនកើតឡើងរុស្ស៊ីបានព្យាយាមពង្រឹងឡើងវិញនៅទំនាក់ទំនងជាមួយនឹងគុយបាដែលនៅក្នុងនោះរុស្ស៊ីបានជួយស្ដារសេដ្ឋកិច្ចហើយនឹងពង្រឹងឡើងវិញនៅវិស័យឧស្សាហកម្មហើយនឹងវិស័យសំខាន់សំខាន់របស់ប្រទេសគុយបាចំណែកប្រទេសវេនេស៊ុយឡារុស្ស៊ីតែងតែជួយការពារមេដឹកនាំប្រឆាំងទៅនឹងទណ្ឌកម្មរបស់លោកខាងលិច
នៅនីការ៉ារុស្ស៊ីព្យាយាមពង្រឹងទំនាក់ទំនងជាមួយនឹងប្រទេសនេះដោយអ្វីដែលរុស្ស៊ីបានធ្វើនៅក្នុងសង្គ្រាមត្រជាក់ក្រៅពីនេះនៅក្នុងសិភៅក៏បានរៀបរាប់អំពីសេណារីយ៉ូនិងយុទ្ធសាស្ត្រដែលរុស្ស៊ីត្រូវអនុវត្តដើម្បីប្រឆាំងទៅនឹងប្រទេសចិនក៏ប៉ុន្តែខ្ញុំមិនធ្វើការបកស្រាយលើកឡើងអំពីសេណារីយ៉ូនិងយុទ្ធសាស្ត្រដែលរុស្ស៊ីត្រូវប្រឆាំងទៅនឹងប្រទេសចិននោះទេដែលខ្ញុំត្រូវធ្វើការលើកឡើងអំពីសេណារីយ៉ូហើយនឹងយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកវិញម្ដងដែលឈានទៅរកភាពតានតឹងហើយនឹងសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនទី2គឺជាយុទ្ធសាស្ត្រហើយនឹងសេណារីយ៉ូរបស់សហរដ្ឋអាមេរិកនៅក្នុងការគ្រប់គ្រងដឹកនាំពិភពលោកគេមើលឃើញថាមេដឹកនាំសហរដ្ឋអាមេរិកចាប់តាំងពី Wilson ហើយនឹង Theodore Roosevelt មកបានរៀបចំយុទ្ធសាស្ត្រវិធីសាស្ត្រនៅក្នុងការគ្រប់គ្រងដឹកនាំពិភពលោកតាមបែបថ្មីមេដឹកនាំទាំងពីរនេះបានមើលឃើញថាការគ្រប់គ្រងពិភពលោកតាមរបៀបចក្រពត្តិនិយមឬក៏តាមរបៀបអណានិគមនិយមគឺជាការគ្រប់គ្រងមួយដែលគ្មានស្ថិរភាពនិងគ្មាននិរន្តរភាពដូច្នេះសម្រាប់សហរដ្ឋអាមេរិកដើម្បីគ្រប់គ្រងពិភពលោកនោះគឺត្រូវប្រើហេតុផលថាសហរដ្ឋអាមេរិកចូលទៅគ្រប់គ្រងពិភពលោកនោះគឺមិនមែនដើម្បីផលប្រយោជន៍របស់សហរដ្ឋអាមេរិកទេក៏ប៉ុន្តែគឺជាកាតព្វកិច្ចជាតួនាទីរបស់សហរដ្ឋអាមេរិកក្នុងនាមជាមហាអំណាចសំខាន់ដែលត្រូវចូលទៅដើម្បីការពារសន្តិភាពស្ថិរភាពសន្តិសុខហើយនិងសង្គ្រោះប្រទេសតូចៗទាំងអស់នោះហេតុនេះហើយទើបគេមើលឃើញថាគោលនយោបាយយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកត្រូវបានរៀបចំដោយផ្ដោតជាសំខាន់ទៅលើការរក្សាសន្តិភាពស្ថិរភាពសន្តិភាពសន្តិសុខហើយនឹងការលើកកម្ពស់គោលការណ៍ប្រជាធិបតេយ្យជាដើមនៅក្នុងនោះគេឃើញគោលនយោបាយឬក៏យុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកដែលគេហៅថា 4P 4P គឺជាអក្សរកាត់នៃអក្សរ P ទាំង4ដែល P ទី1មានន័យថា Power គឺអំណាច P ទី2គឺ Peace មានន័យថាសន្តិភាព P ទី3 Prosperity ដែលមានន័យថាវិបលភាពឬក៏វឌ្ឍនភាពហើយនឹង P ទី4គឺ principle ដែលមានន័យថាគោលការណ៍ទី1គឺអំណាចសហរដ្ឋអាមេរិកត្រូវតែមានអំណាចយោធាខ្លាំងជាងគេហើយនឹងកសាងសម្ព័ន្ធមិត្តនៅគ្រប់ទីកន្លែងនៅក្នុងពិភពលោកជាពិសេសតាមរយៈអំណាចនេះសហរដ្ឋអាមេរិកត្រូវតែមានសិទ្ធិធ្វើដំណើរគ្រប់ទីកន្លែងនៅក្នុងពិភពលោកកសាងមូលដ្ឋានទ័ពគ្រប់ទីកន្លែងនៅក្នុងពិភពលោកដើម្បីការពារសន្តិភាពស្ថិរភាពហើយនឹងសម្រាប់ធ្នាប់ពិភពលោកឬក៏ដើម្បីការពារនៅសន្តិភាពពិភពលោកតាមរយៈគោលការណ៍នេះគឺសហរដ្ឋអាមេរិកអាចពង្រីកអំណាចនៅគ្រប់ទីកន្លែងដើម្បីគ្រប់គ្រងពិភពលោក P ទី2គឺសន្តិភាពនោះគឺជាការភ្ជាប់ទៅនឹងអំណាចរបស់សហរដ្ឋអាមេរិកដែលមានន័យថាសហរដ្ឋអាមេរិកត្រូវប្រើហេតុផលការពារសន្តិភាពស្ថិរភាពហើយនឹងសន្តិសុខពិភពលោកដើម្បីពង្រីកអំណាចដាក់មូលដ្ឋានយោធារបស់ខ្លួននៅគ្រប់ទីកន្លែងដែលមានន័យថាតំបន់ណាកន្លែងណាដែលមានអស្ថិរភាពដែលមានអសន្តិសុខឬក៏មានសង្គ្រាមនោះគឺសហរដ្ឋអាមេរិកត្រូវតែចាញ់មុខចូលទៅបញ្ចប់សង្គ្រាមហើយដាក់មូលដ្ឋានទ័ពរបស់ខ្លួនដើម្បីរក្សាសន្តិភាពស្ថិរភាពនៅក្នុងតំបន់នោះចំណែកទី3នោះគឺជាវឌ្ឍនភាពឬក៏វិបលភាពដែលមានន័យថាសហរដ្ឋអាមេរិកត្រូវតែគ្រប់គ្រងទាំងស្រុងនៅសេដ្ឋកិច្ចហើយនិងពាណិជ្ជកម្មពិភពលោកដែលក្នុងនោះគឺសហរដ្ឋអាមេរិកត្រូវរៀបចំជាគោលការណ៍ជាសេណារីយ៉ូសម្រាប់ប្រទេសទាំងឡាយណាដែលស្របតាមគោលការណ៍របស់សហរដ្ឋអាមេរិក
គឺអាចធ្វើឲ្យរីកចម្រើនមានបានក៏ប៉ុន្តែសម្រាប់ប្រទេសណាដែលប្រឆាំងទៅនឹងគោលការណ៍របស់សហរដ្ឋអាមេរិកនោះអាមេរិកអាចដាក់ទណ្ឌកម្មដាក់គំនាបធ្វើឲ្យប៉ះពាល់នៅសេដ្ឋកិច្ចនៃបណ្ដាប្រទេសទាំងនោះភីទី4គឺជាគោលការណ៍ឬក៏ជា principle ដែលមានន័យថាសហរដ្ឋអាមេរិកត្រូវតែលើកដំកើងលើកកម្ពស់ប្រព័ន្ធប្រជាធិបតេយ្យដែលជាគោលដែលជាប្រព័ន្ធនយោបាយរបស់សហរដ្ឋអាមេរិកប្រទេសទាំងឡាយណាដែលមិនគោរពសិទ្ធិមនុស្សមិនគោរពប្រជាធិបតេយ្យមិនគោរពនៅសេរីភាពរបស់ប្រជាពលរដ្ឋនោះត្រូវបានសហរដ្ឋអាមេរិកចាត់ទុកថាជាសត្រូវរបស់សហរដ្ឋអាមេរិកហើយនឹងជាសត្រូវរបស់មហាជនហេតុនេះសហរដ្ឋអាមេរិកអាចធ្វើការចោទប្រកាន់បង្កអស្ថិរភាពមានអសន្តិសុខមានបាតកម្មកើតឡើងនោះសហរដ្ឋអាមេរិកអាចធ្វើអន្តរាគមន៍ដើម្បីទម្លាក់មេដឹកនាំទាំងនោះហើយតែងតាំងឬក៏ដាក់រដ្ឋាភិបាលថ្មីមេដឹកនាំថ្មីដែលអនុវត្តទៅតាមប្រព័ន្ធឬក៏គោលការណ៍របស់សហរដ្ឋអាមេរិកទី5គឺជាការកំណត់នៅសភាវៈអាក្រក់រុស្ស៊ីចិននិងអ៊ីរ៉ង់ត្រូវបានសហរដ្ឋអាមេរិកហើយនិងលោកសេរីចាត់ទុកថាគឺជាតំណាងនៃសភាវៈអាក្រក់តំណាងនៃសភាវៈអាក្រក់ពីព្រោះតែប្រទេសទាំងអស់នេះដឹកនាំតាមរបៀបផ្ដាច់ការមិនគោរពសិទ្ធិមនុស្សមិនគោរពប្រជាធិបតេយ្យឬក៏មិនគោរពសេរីភាពរបស់ប្រជាជនទី6សហរដ្ឋអាមេរិកត្រូវរុលភូមិសាស្ត្រនយោបាយតឡំពាត់រុស្ស៊ីឡំពាត់ចិននិងឡំពាត់អ៊ីរ៉ង់ដើម្បីធ្វើឲ្យប្រទេសទាំងអស់នេះទន់សោយហើយបន្តមកត្រូវដាក់សម្ពាធទៅលើប្រទេសទាំងឡាយណាដែលគ្រប់គ្រងទៅលើប្រទេសទាំង3នេះដើម្បីកាត់ផ្ដាច់ដៃជើងហើយនឹងចង់ក្រោយនោះគឺសហរដ្ឋអាមេរិកត្រូវប្រើចលនាមហាជនដើម្បីបដូររំលំផ្លាស់ប្ដូររបបនៃការដឹកនាំនៅក្នុងប្រទេសទាំងអស់នេះថ្មីត្បិតបើគំនិតនិងទស្សនៈទាំងអស់នេះត្រូវបានគេលើកឡើងថាមានការលើកឡើងប្រកបដោយភាពអគតិភាពលំអៀងនិងគ្មានលក្ខណៈជាវិទ្យាសាស្ត្រក្តីក៏ប៉ុន្តែគំនិតនិងទស្សនៈទាំងអស់នេះគឺមានតម្លៃសម្រាប់ការសិក្សាស្វែងយល់អំពីការប្រកួតប្រជែងនៃភូមិសាស្ត្រនយោបាយរបស់ពួកមហាអំណាចបន្ទាប់មកគឺជាសង្គ្រាមរវាងរុស្ស៊ីហើយនិងអ៊ុយក្រែនគេមើលឃើញថារុស្ស៊ីចង់បានអ៊ុយក្រែនដើម្បីការពារនៅសន្តិសុខហើយនិងឥទ្ធិពលរបស់ខ្លួនចំណែកសហរដ្ឋអាមេរិកចង់បានអ៊ុយក្រែនធ្វើជានុយដើម្បីវាយប្រហារឬក៏ធ្វើឲ្យឥទ្ធិពលរបស់រុស្ស៊ីធ្លាក់ចុះខ្សោយមុនពេលដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនរុស្ស៊ីបានសរសេរលិខិតទៅសហរដ្ឋអាមេរិកសូមឲ្យសហរដ្ឋអាមេរិកពិចារណានិងគិតគូរអំពីកង្វល់សន្តិសុខរបស់រុស្ស៊ីក៏ប៉ុន្តែសហរដ្ឋអាមេរិកនៅតែព្យាយាមទាញអ៊ុយក្រែនឲ្យចូល NATO នៅទីបំផុតរុស្ស៊ីសម្រេចចាត់លើកទ័ពវាយឈ្លានពានទៅលើប្រទេសអ៊ុយក្រែនដែលការលើកទ័ពឈ្លានពានរបស់រុស្ស៊ីទៅកាន់ប្រទេសអ៊ុយក្រែននោះមានន័យថារុស្ស៊ីបានធ្លាក់ចូលនៅក្នុងអន្ទាក់របស់សហរដ្ឋអាមេរិកតើអ្វីទៅជាគោលដៅហើយនឹងជាយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកនៅក្នុងសង្គ្រាមនេះគេមើលឃើញថាសហរដ្ឋអាមេរិកបានអនុវត្តនៅយុទ្ធសាស្ត្រមួយដែលគេហៅថា Foresight Foresight នោះគឺជាការកំណត់ថាតើសហរដ្ឋអាមេរិកចង់បានអ្វីតើអ្វីទៅជាគោលដៅរបស់សហរដ្ឋអាមេរិកនោះគឺភាពជាមហាអំណាចលេខ1ឬក៏ជាមហាអំណាចដែលខ្លាំងជាងគេទី2តើអ្វីទៅជាបញ្ហាប្រឈមរបស់សហរដ្ឋអាមេរិកអ្វីទៅជាឧបសគ្គរបស់សហរដ្ឋអាមេរិកនោះគឺរុស្ស៊ីចិនហើយនិងអ៊ីរ៉ង់ទី3តើអ្វីទៅជាយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកដើម្បីយកឈ្នះនៅឧបសគ្គឬក៏វាយទម្លុះនៅឧបសគ្គរបស់ខ្លួនទាំង3នោះគេមើលឃើញថាសហរដ្ឋអាមេរិកត្រូវរៀបចំជាសេណារីយ៉ូរៀបចំជាច្បាប់ជាគោលការណ៍អន្តរជាតិហើយនឹងបង្កើតទៅជាសម្ព័ន្ធមិត្ត
ដើម្បីមានកម្លាំងខ្លាំងជាមុនបន្ទាប់មកទី4នោះគឺរុញរុស្ស៊ីឲ្យវាយអ៊ុយក្រែនហើយនឹងព្យាយាមរុញចិនឲ្យវាយតៃវ៉ាន់ចំណែកអ៊ីរ៉ង់គឺគ្រាន់តែជាប្រទេសតូចមួយពុំមានឥទ្ធិពលខ្លាំងសម្រាប់សហរដ្ឋអាមេរិកនោះទេចំណែកសំណួរដែលថាតើនរណាដែលជាអ្នកឈ្នះពិតប្រាកដនោះខ្ញុំនឹងលើកឡើងអំពីសូចនាករលើកឡើងអំពីកត្តាសំខាន់សំខាន់ថាតើសហរដ្ឋអាមេរិកទទួលបានផលប្រយោជន៍អ្វីខ្លះចិនទទួលបាននៅផលប្រយោជន៍អ្វីខ្លះខ្ញុំនឹងធ្វើការលើកឡើងនៅក្នុងវីដេអូខាងមុខជាបន្តបន្ទាប់សូមអរគុណច្រើនចំពោះការទស្សនាការលើកឡើងនេះមិនមែនដើម្បីគ្រប់គ្រងប្រទេសណាមួយចោតប្រកាន់ប្រទេសណាមួយនោះទេក៏ប៉ុន្តែដើម្បីឲ្យបងប្អូនបានមើលឃើញអំពីហេតុផលនៃការប្រកួតប្រជែងខាងផ្នែកភូមិសាស្ត្រនយោបាយរបស់ពួកមហាអំណាចតែប៉ុណ្ណោះនេះគ្រាន់តែជាគំនិតជាគតិបន្ថែមសម្រាប់ពិចារណាទៅលើអ្វីដែលបងប្អូនបានយល់ដឹងបានមើលឃើញនិងគ្រាន់តែជាព័ត៌មានបន្ថែមសម្រាប់ជំនួយដល់ការពិចារណារបស់បងប្អូនតែប៉ុណ្ណោះ